សួស្តីប្រិយមិត្តអ្នកអានជាទីមេត្រីមាញ់បុកសូមនាំមកជូននៅប្រលោមលោកថ្មីមួយទៀតដែលជាប្រភេទរឿងគំនុំគំគួនសងសឹកទៅដល់មិត្តអ្នកអានអ្វីត្បិតតែផ្ទៃរឿងទាំងមូលមិនមានឈុតឆាកណាបាញ់ប្រហារក៏ដោយប៉ុន្តែបានជំនួសដោយការសងសឹកដោយវិធីដ៏ត្រជាក់មួយរបស់ស្ត្រីម្នាក់បន្ទាប់ពីបានបាត់បង់មនុស្សជាទីស្រឡាញ់របស់គាត់ជាការពិតណាស់មនុស្សស្ទើរតែគ្រប់គ្នាគឺពិតជាមិនអាចទ្រាំបាននោះទេ នៅពេលដែលមនុស្សជាទីស្រឡាញ់បានចាក់ចេញទៅដោយមិនបានសំបីតានិយាយពាក្យថាលាជាហេតុធ្វើឲ្យមានការគុំគួនក្នុងឈានដល់ការសងសឹកដាក់គ្នាហើយប្រសិនបើរឿងនោះកើតមានឡើងនៅលើសមាជិកក្នុងគ្រួសារគឺរឹតតែមិនអាចនៅស្ងៀមមិនតបតដើម្បីជ្រាបឲ្យបានកាន់តែច្បាស់ថាសេចក្តីស្រឡាញ់កម្រិតណាប្រភេទណាដែលជំរុញឲ្យស្ត្រីម្នាក់នេះហ៊ានសម្លាប់គេដើម្បីសងសឹកឲ្យមនុស្សជាទីស្រឡាញ់របស់គាត់នោះ ដែលប្រិយមិត្តគ្រាន់តែចាប់ផ្ដើមអានពីទំព័របន្ទាប់នេះតែប៉ុណ្ណោះគំនុំសងសឹកគឺជាប្រលោមលោកបែបមនុស្សសញ្ចេតនាដែលមាន 5 វគ្គដោយចាប់ផ្ដើមពី វគ្គទី 1 គឺក្មេងដ៏គួរឲ្យអាណិតទឹកលិចច្រាំងឆ្លងទន្លេទឹកស្រកនិង វគ្គបញ្ចប់គឺចែវទូកបណ្ដោយទឹកគំនុំសងសឹកមានកម្រាស់ 162 ទំព័រហើយប្រិយមិត្តអ្នកអានអាចស្វែងរកទិញបាននៅគ្រប់បណ្ណាគារអនឡាញនិងតូបលក់សៀវភៅនៅទូទាំងប្រទេស ឬក៏អាចកម្មង់បានតាមរយៈគេហទំព័រ mindbook www.mindbook.com.kx សូមអរគុណ